អ្នកទាំងអស់គ្នាថ្ងៃនេះគឺយើងមកធ្វើជាមួយនឹង Ginger Shot ដែលថាប្រយោជន៍របស់ Ginger Shot ហ្នឹងគឺជួយពង្រឹងជាមួយនឹងប្រព័ន្ធភាពស៊ាំជួយជំនួយទៅដល់ការរំលាយអាហារកាត់បន្ថយជាមួយនឹងការរលាកនៅក្នុងរាងកាយរបស់យើងជួយប្រសាបជាតិពុលនៅក្នុងរាងកាយក៏ដូចជាជួយបង្កើនជាមួយនឹងប្រព័ន្ធ metabolic ជាមួយនឹងមើមខ្ញីគឺវាជួយកាត់បន្ថយជាមួយនឹងការរលាកកាត់បន្ថយជាមួយនឹងការហើមពោះក៏ដូចជាជំនួយទៅដល់ការរំលាយអាហារជាមួយនឹងក្រូចឆ្មាគឺវាសម្បូរសារជាតិវីតាមីន C ខ្ពស់ដែលជួយជំរុញទៅដល់ការរំលាយអាហារក៏ដូចជាជួយបង្កើននៅប្រព័ន្ធភាពស៊ាំរបស់យើងផ្លែក្រូចគឺវាសម្បូរសារជាតិវីតាមីន C ក៏ដូចជាសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយពង្រឹងនៅប្រព័ន្ធភាពស៊ាំរបស់យើងក៏ដូចជាជួយទៅដល់សុខភាពស្បែករបស់យើងហើយជាមួយនឹងការទទួលទានផងដែរគឺយើងអាចទទួលទាននៅពេលព្រឹកព្រលឹមពោះទទេឬក៏យើងអាចទទួលទានមុនអាហារ15ទៅ30នាទីហើយបើសិនជាអ្នកទាំងអស់គ្នាអត់ដែរញ៉ាំជាមួយនឹង Ginger Shot ណាអ្នកទាំងអស់គ្នាអាចធ្វើញ៉ាំបានចំណែករសជាតិគឺកាន់តែប្លែកហ្មងអ្នកទាំងអស់គ្នាបងបងទាំងអស់គ្នាដែលចូលចិត្តបង្កើតទឹកបន្លែចូលចិត្តញ៉ាំជាមួយទឹកបន្លែកុំចោលជាមួយនឹងសៀវភៅទឹកបន្លែរបស់យើងដែលនឹងធ្វើឲ្យអ្នកទាំងអស់គ្នាបង្កើតរូបមន្តសម្បូរបែបហើយអ្នកទាំងអស់គ្នាយល់ដឹងតាក់ទងជាមួយនឹងបន្លែផ្លែឈើកាន់តែច្បាស់ថែមទៀតហើយក្នុងសៀវភៅនេះគឺមានរូបមន្ត Ginger Shot ច្រើនមុខខ្លាំងមែនតើមិនមែនមានតែមួយមុខនឹងអ្នកទាំងអស់គ្នាគឺនៅក្នុងហ្នឹងគឺយើងបញ្ចូលជាមួយនឹង Ginger Shot ឡើង3 4រូបមន្តថែមទៀតអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាបងបងចូលចិត្តបង្កើតទឹកបន្លែចង់យល់ដឹងតាក់ទងជាមួយនឹងអត្ថប្រយោជន៍បន្លែផ្លែឈើចង់បង្កើតទឹកបន្លែត្រូវជាមួយនឹងបញ្ហាសុខភាពបងបងកុំភ្លេចជាមួយនឹងសៀវភៅទឹកបន្លែរបស់យើងណា។